Lucky ហើយថ្ងៃនេះខ្ញុំមកលេង Blox Fruit ខ្ញុំមកទៅមើលអាកន្លែង trade ណាចាំមើលវាមានលក់អីអត់ហើយជាដំបូងខ្ញុំដូចជាចង់ទៅទៅកន្លែង shop ហ្នឹងហ្នឹងហើយអ្នកគ្នាទៅកន្លែង shop ដើម្បីមើលគីឡូគេលក់ប៊ូដាលក់អីចឹងហើយណាមួយវីដេអូហ្នឹងជាវីដេអូដំបូងដែលខ្ញុំ voice over ផងវារិះខ្លីតិចឯងសង្ឃឹមថាអ្នកគ្នាចូលយកបានតែឥឡូវយើងមកដល់កន្លែង trade ហើយចាំមើលវាបានអីសាំតប៉ែកន្លែង shop ហ្នឹងមែនគ្មានអីណាវានៅគាំងហ្នឹងតប៉ែមែនតែឥឡូវយើងដល់កន្លែង trade ហើយចុយអាប៉ែនេះជឿទេអឺ OK ចូលមើលកន្លែង trade ណាបានអីគេងបាទបានដូចអាចរោដឹងអត់មានអីល្អហ្នឹងណាគ្នាអញ្ចឹងទៅខ្ញុំគិតថាខ្ញុំ drop វាចោលហ្មងឡូមានអ្នកថ្មីថ្មីគេមកគេយកអញ្ចឹងណា។